យើងមានសេចក្តីអត់ធន់នឹងកណាគុណម្ចាស់ញាតិញោមបងប្អូនចាំណាចាំថាជីវិតនេះកើតមកដើម្បីសេចក្តីអត់ធន់មិនមានសេចក្តីអត់ធន់អត់បានទេពីព្រោះជីវិតវាត្រូវឃ្លានវាត្រូវស្រេកវាត្រូវឈឺវាត្រូវនេះវាត្រូវនោះវាត្រូវមានរឿងទាំងអស់ដែលមកដល់នេះណាហើយបើយើងមិនចេះអត់ធន់ទេធ្វើម៉េចបានសម្រេចគុណធម៌ទេធ្វើម៉េចបានទៅជាព្រះពុទ្ធបានទៅជាព្រះបច្ចេកពុទ្ធបានទៅជាអគ្គសាវកពុទ្ធបើមិនចេះទ្រាំទេនោះហើយបើវាមិនមានរឿងសម្រាប់ឲ្យទ្រាំទេព្រះបរមពុរិស័ទបានការកសាងខន្តិបារមីនឹងមកពីណាតាមពិតវាតតែមានរឿងសម្រាប់ឲ្យទ្រាំណាបានវាចេះមានខន្តិបារមីនឹងទៅកើតវាត្រូវតែមានអ្នករតីស្ដីថាហ្នឹងណាវាតតែមានអ្នករតីបញ្ចើបញ្ចើបញ្ចោះបញ្សោកនិយាយតពីតពះសពគ្រប់នឹងមករវាចេះតែមានរឿងឈឺរឿងលំបាករឿងទុក្ខរឿងនេះរឿងនោះក្នុងជីវិតសពគ្រប់អញ្ចឹងបានជាសេចក្តីអត់ធន់ហ្នឹងយើងត្រូវសន្សំបានទៅជាបារមីបើចេះតែអីបានដូចចិត្តអីបានដូចចង់នោះយើងបានខន្តីមកពីណាអានឹងអញ្ចឹងហើយបើអត់ខន្តីទេធ្វើម៉េចបានត្រាស់ដឹងអរិយសច្ចធម៌អានឹងយើងត្រូវយល់អញ្ចឹងណាយើងត្រូវយល់ថាអ្វីដែលមកដល់ជីវិតនេះគឺមកដើម្បីយើងទ្រាំហើយដែលទ្រាំនឹងជាការចម្រើនគុណសំខាន់ណាស់នឹងសំខាន់ណាស់ដែលយើងអាចចម្រើនភាវនាបាននឹងដោយសេចក្តីអត់ធន់ណាគឺការដែលយើងមានសិលសមាធិមានបញ្ញាចម្រើនគុណទាំងអស់នឹងបានដោយសេចក្តីអត់ធន់ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងអញ្ចឹង។